ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាត្រីសុផានិតសន្លប់ស្ដុកស្ដឹងក្រោយពេលបញ្ជូនខ្លួនទៅកាន់តុលាការចាចានៅរុស្ស៊ីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021នេះអ្នកលោកអនឡាញដែលល្បីឈ្មោះត្រីសុផានិតអាយុ34ឆ្នាំ ត្រូវបានកម្លាំងនគរបាលនាយកដ្ឋានប្រមត្តនក្រសួងហាផ្ទៃចាប់ខ្លួនហើយដែលចំណុចកើតហេតុស្ថិតនៅតាមផ្លូវ108ការចាប់ខ្លួននេះបានធ្វើឡើងតាមដីការបង្គាប់ឲ្យចាប់ខ្លួនរបស់លោកហមមេងសែអនុប្រធាននិងជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញ តាមដែលការបង្គាប់ឲ្យចាប់ខ្លួនទទួលបាននៅពេលកម្លាំងនគរបាលបានបង្ហាញថាឈ្មោះត្រីសុផានិតត្រូវបានចោទប្រកាន់ពីបទបរិហាកេសជាសាធារណៈញុះញង់ឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីឆ្នាំ2018រហូតដល់ឆ្នាំ2020 បន្ទាប់ពីការខាត់ខ្លួនហើយនោះមានបងប្អូនជាច្រើនបានបង្ហាញអារម្មណ៍អាណិតអ្នកនាងត្រីសុផានិតជាខ្លាំងពេលបានឃើញស្ថានភាពរបស់អ្នកនាងនៅពេលនេះទស្សនភាពក្មេងតូចម្នាក់យំតែម្ដាយពិតជាធ្វើឲ្យមហាជនខ្លោចចិត្តនឹងអាណិតក្មេងតូចជាខ្លាំងអ្វីដែលសំខាន់គឺមើលទៅស្ថានភាពរបស់គាត់ពិតជាខ្សោយខ្លាំងណាស់រហូតដល់សន្លប់ស្ដុកស្ដឹងថែមទៀតផង ចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា